អានរឿងកំប្លែងមកដាច់មែន មិនរឿងអី គាត់ទៅសេកាត់ណា យើងអត់សូវចេះអានវិញ គ្រប់យ៉ាងដើម្បីអ្នកណា បាទរីទេសនាដូចតទៅ ជាមួយក្រុមកន្លែងស៊ីទៀនថ្មី បាទ សិស្សសាលាហ្នឹងរៀនខ្វាយខ្វល់អី កុំគិតជុំអី ណើពួកឯងមួយមួយនេះអានៅស្ពឹកស្ពឹកស្ពឹកហ្នឹង ដើរចឹងឆាប់ដល់សាលារៀនបងឯង អើអាដូចព្រេងកែបអា ហើយស្អីគេអាមួយនោះ អើថៃ ហេមិនដើរលប់ ខ្លាចធ្លាក់បិច ខ្លាចធ្លាក់បិច យ៉ាងកាន់ដៃពីរអា អឺឆាប់ជាប់គុកណាអូន។ បាទ អរគុណបង អរគុណ និយាយមកបង និយាយមក និយាយមក ងាប់អញអើយ អាយកខោណាគេមកនេះ? បាទ ខោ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 នេះ ខោឪ មិនយកខោឪមកស្លៀកវិញ ខោខ្ញុំនោមយប់មិញទឹកអស់ហើយ ហើយចេះដល់ខ្សែក្បាត់ ខ្សែក្បាត់មានណា ចេះនេះស្អីគេក្នុងក្រហមនេះ? អានេះដើរកាត់ប៉ុនខ្មោចគេមិញ ចោចងតិច អើយ ហើយបានតាស្អីគេញ៉ៃញ៉ៃមែន ហ៎ បានតាស្អីគេញ៉ៃញ៉ៃមែន នេះចាប់កែប ពួកដើរឆ្លងកែប ឲ្យទៅរៀនចាប់កែបចាប់អីហា នោះស្អីគេនោះ កអាវនោះហ៎? បាទ កអាវ អាវបានដល់បណ្ដាកអាវ អោតាខ្ញុំហ្នឹង ចុះខោ ខោជីដូនមួយឲ្យខ្ចី ចុះឲ្យជើង ឲ្យជើងម៉ែខ្ញុំ ចុះសូមជើងនោះ សូមជើងបងប្អូនខ្ញុំផ្ញើមកពីអាមេរិក អូ មកតួខ្លួនឯងមានបោះឯងទិញសោះហ្មង បើមានតួខ្លួនមាននៅខ្ញុំណាបន្តិច បើខោអាវខ្ញុំចាំផឹកអស់ហ្នឹង អូ ឯងលក់ផឹកហ្នឹង បើអត់ផឹកមិន បើឯងមើលមិនជឿ មកខ្ទេចមុខខ្ញុំ មិនចេញទឹកមកវូលើហូវូមក ចុះអានេះ? បាទ នេះនេះមួយនេះ អានេះ ថៃ ខ្ញុំមានថៃខ្ញុំ ហ៎ ថៃ ខោឯងខោជើងវែងអញ្ចឹងឯងមករៀន អី កំពុងមកឲ្យស្រាតហ៎ បើជឿឯងមើល ឯងមើលសាច់ឈាមអញកូនអ្នកមាននេះ មើលសាច់ឈាមបង គេដឹងតែមានទេ តើគ្នានេះវាអត់ ខ្ញុំដឹងតើសាច់ឈាមបងដូចកែប្រឡាក់បិល ជឿអញមួយម៉ាត់ កុំសូវចូលសាលាពេក អញណោ ជឿអញម៉ាត់ទៅ វាគ្មានចំណេះអីដាក់ខ្លួនយើងទេ អីយ៉ា បើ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 ចាំស្ដាប់ខ្ញុំណា បើមិនរៀនមានន័យថាមិនអាងមិនចេះ អាគ្មានតម្រេះអាងលួច បលិសកបួចអាងគុកព្រៃសរ អឺបបឆ្ងាញ់អាងគ្រឿងស៊ី3បើ3បែងក្បឿងនឹងប៉ិននិយាយកេគេខ្លុយស្នេហ៍ថ្នោតទេ ថ្ងៃស្អែកអូនកា មកលើចាំតាមអញ បាទបង ជីកចាក់ទុំលើជញ្ជាំង ឆ្មាស៊ីត្រីអាំង ឆ្កែលុតខំគូត បុរាណនិយាយមិនភូត ឆ្កែលុតខំពូតកូនពេចតែតំណោះ កែលុតខំគូតគូតលោកឆាន់ឆ្មាវិញ ផឹកស្រាសក្លែមស្វាយខ្ចីនិងស៊ីដា មួម៉ៅសង្សារជេរម៉ែឯងកប់កប់មាត់ឯង នឹកខឹងខ្លាំងពេកចង់ទៅទាត់ ប៉ិនមិនហ៊ានមាត់ គេធ្លាប់ឲ្យស៊ីចុក វាសិតនិយាយអីណា សិតថាលុយក៏ឲ្យចាយ បាយក៏ឲ្យស៊ី បោកឯងឲ្យទៅទិញមីខ្សែកឯង 5G ទុកលើទូទស្សន៍ វាយកបាត់ ដល់ពេលអាទៀតយប់ស្ងាត់ វាដឹងឯងទៅលេងកំ pl ែងបាត់ វាគាស់ទ្វារយកចក្រានគេអង្គ4គីឡូទៀត ជួនណា អានោះហ៎ ឯងធ្វើម៉េចឲ្យជួនជាមួយពួកគេ ប្រយ័ត្នអត់ជួនណា ចល់បក់វូវូ ទឹកហូរតក់តក់ ទឹកហូរមិនហត់ហត់តអ្នកហែល ចាប់ហើយបង ជួនណែបង ជួនណែ ជួនណាស់ម៉ា អូ ជួនណាស់ បាទ និយាយទៅតាមការពិត យើងទៅនុយស្អាតមិននឹងដែរ ហើយអត់ដែលចូលរៀន ហេតុអីក៏វាមិនចេះអសរ ឆ្ងល់ហ្នឹង ងាប់អើយ កតាបឲ្យធំហ៎ ដាក់សភៅ សភៅប្រហែលក្បាល ច្រើនណាបង ច្រើនតែមួយក្បាលហ្នឹង មួយក្បាលហ្នឹងតូនតាន់ទិញហង អូ ចុះវិញមានមកទៀត អានេះទុកគប់ស្វាយស៊ីតាមផ្លូវ អើយដើរជាមួយអញឲ្យលេងម៉ាក់បាននឹងងាប់អើយឥឡូវអញប្រាប់3នាក់ឯងម៉ាត់ បាទបង ថ្ងៃនេះបើពួកឯងចេះរកកំណាព្យមួយឲ្យអញសោចអញនឹងនាំពួកឯងចូលក្លឹប អត់ចេះកំណាព្យទេបងចេះ មានរឿងទៀនមានរឿងទៀន អើ ចេះរឿង រឿងនិទាន បាទ បង រឿងនិទានក៏ដោយនិទានធ្វើឲ្យអាចសោច បាទ ពួកឯង3នាក់ហ្នឹងអានោះមុនគេ បាទបងកុំលើក្លៀកខ្លាំងពេកបង អេមុខហេមុខមុខអាហ្នឹងនិយាយមិនដល់អត់ងាយសើចទេមុខ ឯងតែអញមិនសើចត្រូវហើយ មុខមុខអា ឯងលឺហ៎ បាទលឺបង ចាប់ដើមទៀត កាលពីព្រាយនាយបងកាលពីព្រាយនាយមានសត្វដំរីមួយធំកម្ពស់អាគារ40ជាន់ ដំរីដំរីអីអាគារ40ជាន់40ជាន់ខ្ពស់ណាស់ដំរីតា អាគារគេសាងសង់គំរូនេះ អូអាគារគំរូគេអី អាគារគំរូកម្ពស់40ជាន់ដំរីនោះហេវខ្លាំងពេកក៏ដើរបណ្ដោយខ្នល់ជាតិមកដល់ផ្សារគីឡូលេខ6ក៏ទិញនំប៉័ងមកដើមស៊ី ដំរីគេស៊ីស្អីស្លឹកឈើស្លឹកអីដំរីស៊ីនំប៉័ង ប៉័ងគេដំរីគេចិញ្ចឹមទិញនំប៉័ងស៊ីហើយមកដល់គីឡូលេខ6ដំរីវង្វេងផ្លូវក៏បានជាប់ផុងនៅលើភ្នំអារ៉ាល់ ជាប់អី អត់ដំលើភ្នំអារ៉ាល់ណាណីណមកជាប់ទៅជាប់ផុង នេះហាងអារ៉ាល់គេនេះហាងបាយលក់ហាងអារ៉ាល់នេះ ឲ្យឲ្យនេះ តតិចទេតពីអញទៅ ហើយនៅពេលនោះចង់មកតម្រៃហ្នឹង មកលើបបបអត់ នៅពេលនោះតម្រៃហ្នឹងក៏វាជាប់ផុងដល់ជាប់ផុងអញ្ចឹងក៏វាយឲ្យកូមទៅពួកអាកាយដីនោះសាប់ បុលបុល បុលហ្នឹងសាប់ដល់ពេលអញ្ចឹងហើយអាបុលហ្នឹងកាយអត់រួចទេចុងក្រោយមកសាប់តែភ្លើងកំពុងតែឆេះព្រៃហ៎បងបាទដល់អញ្ចឹងមកសាប់តែមានថ្លែនមួយរត់មកប្រាច់លេងទៅបុកតម្រៃសូលដនព្រុសដួលស្ពុកម៉ាំងព្រាច់ហ្មងហ៎បង ដល់ដល់ឡើងសើចនៅហ៎ បាទសើចសើចបានតិចសើចបានតិច សើចបានតិច បានតិច សើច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 តិចតិច សើចតិច តិចតតតត ហេងតអញអស់កន្លែងនិយាយហ่า ថ្ងៃដល់វិញអញហើយ នៅដល់ដល់ដល់ធ្វើនៅពេលនោះ ព្រេងនោះដំរីក៏ងាប់ដំរីឲ្យជ្រុះព្រៃអាដំរីឲ្យជ្រុះព្រៃអា តាំងពេលហ្នឹងមកពេលអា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 នេះវារត់ថ្លែនវាបុកដំរីវាមិនក្បាលវាមិនពកដល់ពេលពកចឹងដល់ងាប់ងាប់ជ្រុះព្រៃដល់ធ្វើងាប់ជ្រុះព្រៃ អាឯងប្រាប់អញជ្រុះព្រៃដល់ពេលនោះជ្រុះព្រៃក៏ងាប់ច្រមោចក៏ទេហៅហៅឡានមេនហៅឡានមេនដើម្បីមកកំដរសាកសពខ្ញុំខ្លាចពេកមើលមុខខ្ញុំមកឯងមើលមុខខ្ញុំ តតតតទៀតតទៀត បាទតបងតបាទ អូទាំងអាំងសើចអូទាំង ក្បាលរឹងមែនហ៎ បាទខ្ញុំក្បាលរឹងបង អូអាំងសើចអានេះ មកជើងដាច់កឥឡូវហ្នឹង បាទជើងដាច់កបង អញឲ្យអានដល់ដល់កន្លែងសើចទៅ សើចបងសើច សើចសើចសើចតែសើចតិចសើចខ្លាំង សើចខ្លាំងបង សើចខ្លាំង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  អាពីរ ល្អល្អ សើចបងសើចហ៎សើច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  ឥឡូវចេះ បានវាសើចទេណា បានសើច ពួកឯងមិនបាច់រៀនទេនាំនេះចូលក្លឹបផឹកណាត់ជួចូលក្លឹប តែបងខ្ញុំសុំរៀនថ្ងៃបងសុំរៀនថ្ងៃ ឡាថ្ងៃអើ ពួកឯងស្ដាប់អញលុយអញតែចេញឲ្យស៊ីផឹកទៅ សុំ បាទបាទ តអត់ចេះយើងមួយក៏មិនងាប់ដែរ ទៅមក អើយអូយដេអាវឲ្យកូនទៅរៀនចូលគូតទូចដល់ហើយវៃដោតចេះខុសរហូតអ្នកផលិតមកជុលអត់មានយកគូតធំជាងហ្នឹងអាន អូនអើយពងធ្វើអីហ្នឹង តាំងអូនស្អីទេដូចការឯងនៅកមុំកន្លះកូនទៅតឹមទៅតឹមខ្លួនអស់ហើយហ្នឹងណា គេប្រាប់ថាទឹងពីក្មេងមានមានប្រពន្ធម្ដងអឺចាស់កងខ្នងអឺមានប្រពន្ធម្ដងទៀត ខ ត្រែងឯងរាល់ថ្ងៃមានតែខ្ញុំដែរអូយអូយមកដៃឯងនិយាយចឹងមកដៃណា Oh my god ឯងចាំនាំខ្ញុំរំលឹករឿងចាស់ចាស់ឯងចាប់ចាស់ហើយហ្នឹងបងណាចាស់ហើយនៅតរឹងទៀតស្អីគេចាស់ហើយនៅតរឹងមិនតាវានេះនេះស្អីគេហានេះថាស្អីគេសាច់ដុំដុំវាសាច់ដុំឯងរឹងហ៎ហើយចាស់ហើយហ្នឹងចេះតែសាប់សាប់ចាស់ហើយហ្នឹងចេះតែនឹកឃើញរឿងស្អីស្អីចឹងចឹងកើតដែរចាស់តែសក់ចាស់តែសក់ទេវាដងបោះស្អីគេដងបាក់ស្អីគេឯងហ៎អាហ្នឹងស្ទួយសួត្រីអាឯងនិយាយចឹងចឹងអូដេកកៅកូនហើយនៅទេនេះកូនជីមតរៀនផងថ្ងៃហ្នឹងអូយកូនជីមហើយដេកកៅឲ្យកូនជីមនេះអញ្ញាឲ្យទៅលួចឈ្មោះវិញអញ្ញាទេហើយថៃឯងហ្នឹងហាអូនបងណាឲ្យលួយសោះបងបួយអីទេវិថីឯងមានរឿងស្អីហាឲ្យទៅលួចឈ្មោះអាជីមអញ្ញាទេអូនបងណាឲ្យលួយសោះអញឡើងដាច់សាច់ទៅអីវិថីឯងអ្នកណាធ្វើស្អីឯងហាបងខ្មាស់គេណាខ្មាស់គេរឿងស្អីហាអូអាចិមក៏ថាវាខ្ទើយពេញភូមិអីអ្នកណាថាកូនខ្ញុំប្រុសពេញលក្ខណៈឯងចេះតែនិយាយជាមួយខ្ញុំហៅកូនខ្ញុំមកអើយកូនជីមចេះតែថាកូនខ្ញុំខ្ទើយអើយថាបាយកញ្ចប់មាត់លើឯងថាបាតភ្លាបបើតបើអញអញម៉ណែមកកូនមិនថឹងគេរឿងអីជាតិហើយនោះអូយយកស្រងម៉ែស្លៀកទៀតម៉ណែមកកូនបើម៉ាបាយកន្ទប់មិនលឺហ่าចង់និយាយមិននិយាយចង់ថាគេខ្ទើយមែនម៉ាអើយកូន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 ម៉ណែមកអាខ្ទើយម៉ាងអើយបាតាកូនខ្ទើយស្រាខ្មាស់គេឡើយកុំកូនកុំកុំខុសត្រូវគ្នាកែងប៉ាឯងបាថាឲ្យកូននេះមែនញូកាស្រាទៅអើយឲ្យគេស្រាទៀតយំសំដំណេកម៉ែដេកគិតអីកូនស្រីចង់នឹងអត់ដេកគិតអីទេកូនឯងចឹងណាអើម៉ាក់ណែចូលត្រឹងទៀតអើយកុំយំណាកូនប៉ិនណាបែដងកូនឡើងជឿអស់ហើយអើកុំយំណាឯងចឹងណាជឿអើឯងឡើងដកស្មាមកដល់កូនឯងឯងកូនខឹងទៅបាត់ហើយខ្ញុំនឹងអត់ទៅមិនស៊ីបាយផ្ទះទេឆាប់ស្អីដល់មើលកូនមានតែមួយគ្រាប់ទេខុសត្រូវនិយាយគ្នាអត់ទេអ៊ំអ៊ំជម្រាបសួរអ៊ំអ៊ំស្រីជម្រាបសួរអើអ៊ំហើយមិននឹងអ៊ំអឺអើកាមិនដងឡើយឆាប់អោនម៉ែហាឆាប់អោនម៉ែខ្ញុំឃើញអ៊ំចាស់ខ្ញុំគោរពអ៊ំណាអូយអ៊ំខានជួបអ៊ំឯងយូរអ៊ំឯងឥឡូវតូចម៉ែអ៊ំទូឃើញស្រីក្មេងបានតាំងធ្វើប្រភ្លើហាប្រភ្លើមិនអ៊ំ នេះនេះ នេះមិន នេះ ហេនេះមិនអ៊ំ នេះ ហ៎ស្អីគេ មើលខ្ញុំឥឡូវមិនដែរអ៊ំធំវ៉ាហ៎ធំមិនខ្ញុំធំយូរហើយតាអ៊ំខ្ញុំកំមុំណាធំជាងមុនទៀតណាហើយប្រាប់តែខ្ញុំមានកំមុំហើយខ្ញុំវាមិនធំអ៊ំអញទៅឆ្ងល់ទៅអីអ៊ំស្រីអ៊ំម៉ាហើយហើយខ្ញុំជំរាបសួរអ៊ំឯងរឹកអីរឹកម៉ែអ៊ំចាំជំរាបសួរតាលើកដៃថ្វាយ7ម៉ែត្រក្មួយជុំមិនរឹករឹកមកឆ្ងល់អ៊ំម៉ាអ៊ំខ្ញុំសួរតិចមើលជីមទៅណាបានដែរអ៊ំអូនឹងក្រោយជីមកូនអ៊ំនឹងក្រោយចាបបួលវាទៅរៀនណាខ្ញុំចង់មកបបួលគាត់ទៅរៀនអើយតាក្មួយតាអីណែអ៊ំអ៊ំនាំទៅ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 ជួបវាអ៊ំហ្នឹងឯងឆាតាក្មួយតាឈប់ខ្ញុំតន់លាអ៊ំផងអ៊ំជីមខ្ញុំទៅណាអ៊ំណាអីឯងណាឃើញនេះយ៉ាអើអូយមកល្មមម៉ាក់កូនរៀនសស្លាយអ៊ំខ្ញុំទៅណាអ៊ំប្រុសអ៊ំជីមបាច់ទេបាច់ទេទៅអូភ្លេចភ្លេចហើយកូនឯងទៅរៀនមុខអញ្ចឹងមកទៅលុបមុខសាលារៀនគេបានហើយមកអូយឃើញទេយ៉ាអឺលបងឃ្លៀចអើយជម្រាបសួរលបងអីដៃធ្ងន់ទៀតមិនបងហើយអឺហើយបាត់ជួអាតាំងពីធ្វើបានធ្វើគ្រូមករឹកម៉េះរឹកអីទេលបងឃ្លីចអើយញាតចិត្តខាងខ្ញុំឥឡូវវារវល់អប់រំក្មេងៗហើយនិយាយអារឿងនិយាយរឿងរៀនអញ្ចឹងកូនលបងអាជីមណាមិនដឹងអីដឹងម៉េចអើវាខ្ទើយមែនទេអាជីមកូនលបងហ្នឹងមួយខែណាម៉េចមួយខែហ្នឹងវាមិនដៃស៊ីបាយអាមួយខែហ្នឹងវាមិនដៃចូលរៀននេះចូលរៀនច្បាស់ណាខ្ញុំមកប្រាប់លបងណាខ្ញុំជាគ្រូខ្ញុំឆ្ងល់ថាវាមិនមិនដៃចូលរៀនអេងើយយ៉ាវាថៃហ៎វាមិនអូជម្រាបសួរអាត្បាល់អូឯងអារហូតឯងនៅរុស៊ីក្បាលហើយអឺអ៊ំអាមិនក្បាលអ៊ំដូចញ័រអ៊ំចាស់ហើយវាញ័របើដូរផ្ដាងមកគូទៅលែងញ័រសួរតាឯងទៅអើល្អណាស់អូយធំស្ដោកបាទបាច់ហាបាទអ៊ំខ្ញុំគ្រូអាជីមកូនអ៊ំហ្នឹងវាឥឡូវវាមិនដែរចូលរៀនមួយខែអត់ដែរចូលរៀនអវត្តមានរហូតហើយអ៊ំមានដឹងថាកូនទៅណាទៅណីអត់អាជីមទៅរៀនណាមិនដែរទៅទេខ្ញុំមកមិនថាមិនដែរវាតែចេញទៅមិនជាមួយមិត្តភក្តិវាអាខ្ញុំខ្លាចអ៊ំមិនដឹងអ៊ំតាមដានមើលឥឡូវចាប់តាមដានមើលកូនមើលមែនអឯងកូនកូនអត់ចូលរៀនទេទៅតាមបានទៅជឿគេទៅច្រំប្រុសតែអ៊ំមកខ្ញុំលាសិនណាអ៊ំអើយអ៊ំឯងតាមដានមើលណែមកយ៉ា អេគិតដូចអញទេគិតដាច់អញតាមបើអញគិតបើរៀនចប់អញចង់ដាក់ពាក្យអឺប្រឡងជាប់ត្រីជាប់ពាក្យចប់ប្រឡងជាប់ត្រីម៉ែដាក់ពាក្យចប់ប្រឡងជាប់ត្រីយប់ឡើងដើរញ៉ែស្រីថ្ងៃឡើងស៊ីបាយវត្តយល់ទេជាប់មួយនេះបើប្រឡងជាប់ធ្វើអីឯងខ្ញុំគិតថាបើសិនជាខ្ញុំប្រឡងជាប់ខ្ញុំនឹងបើកមុខរបរធំអីគេដុតខ្មោចចានោះបាទឡងជាប់ធ្វើអីឯងខ្ញុំរៀនចប់អស់ថ្នាក់ទៅស៊ីឈ្នួលស្ទូងងាប់អញអើយរៀនចប់អស់ថ្នាក់ស៊ីឈ្នួលស្ទូងអីចេះឯងចប់បងបងគេឯងអូអានោះវូអានេះវានិយាយហើយហើយនៅបងឯងអញអីអញនិយាយមកគេអញនិយាយមកពួកឯងទៅត្រូវហើយបងត្រូវអញពេលដែលចប់បាក់ឌុបបាទបាក់ឌុបហ្នឹងបាក់កមែននេះមែនបាក់កបាក់ឆ្អឹងនេះបាក់ឌុបពេលដែលចប់បាក់ឌុបហ្នឹងគំនិតរបស់អញអឺអញនឹងទិញកង់3រត់ តែមិនទិញកង់3 អាហ្នឹងដល់ពេលរត់កង់3បាក់បាក់ត្រួតគ្នាហ្មងណែចុះបងបងអញឃើញណាត់មហូបមកណាត់មហូបមកមហូបចង់ស៊ុបចង់ស៊ុបស៊ុបណាំងដីហ៎ស៊ុបណាំងដីអូមែននេះសង្សារគាត់ទេអើចង់ស៊ុបអូអត់មកទេកុំជឿដល់គ្នាទេអាចហឹកដែរណាត្រង់ខំរៀនមកទៅពួកម៉ាអាមានអ្វីសប្បាយចិត្តជាងមានសង្សារឯងមិននឹងអូទាំងថៃណានោះចាំយឺនោះខ្ញុំទៅជុំសង្សារខ្ញុំមកពួកម៉ាទឺទឺតែតាំងពីយូរស្មានទៅមកបងត្បែងអានឹងលាបមុខស្រឡាញ់បងស្ទើលេហើយថៃបងអេបងហើយបងឯងរត់ថៃអេអេហើយកាស្អីអីថៃបងថៃអេបើនិយាយចង់លេបឯងលេបវាកុំលេបខ្ញុំណែអូនឯងពោះថ្លាន់ណាអេអេអេអីមរលេបអញមិនកែបស្អីនេះអូយមាននោះណែបងហើយស្អីណាណាងាប់បាត់ហើយអូនឯងកុំលេបបងអីអូយបងអាបាត់ចម្រៀងគេតើបាត់ចម្រៀងស្រឡាញ់បងដល់ឆ្អឹងហ៎អូអត់ចម្រៀងទេអូនស្រឡាញ់បងឯងហ្នឹងណាមែនទេពួកម៉ាមិនហ្នឹងអេអីគេទេអាមុខរួនបាយខំហ៎ដឹងដឹងឆ្អីទេអូននួនអេពីរអ្នកហ្នឹងអូននួនអូននួនហ្នឹងម៉ែអញទៀតហីម៉ែបងឈ្មោះនួនពីរអ្នកហ្នឹងវាថតកុនមែនម៉ែអើយបាទអូនអូនស្រឡាញ់បងខ្លាំងហ៎បងក៏ស្រឡាញ់អូនដែរណែមិនបងឆក់គេចឹងអូយភ្លេចអូនស្រឡាញ់បងមែនបងឃើញឃើញឃើញអត់ឃើញឃើញកូនលបងទៅរៀនហ្នឹងឃើញអត់មិនដឹងទេណែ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 ហេហេហេម៉ែខ្ញុំមកហើយណែហ៎ឯងអត់ទៅរៀនចាប់ដាក់ប្រូឡើយមិនក៏ហៃមកដើរលេងអត់ចូលសាលាចឹងហ៎ជឿនៅជឿនៅហ៎អ៊ំណែឈប់បងប្អូនទាំងអស់គ្នាណាស្ដាប់ខ្ញុំបាទម្នាក់ម្នាក់ខំឪពុកម្ដាយខំផ្ដល់លុយឲ្យរៀនឲ្យសូត្រគ្រប់យ៉ាងដើម្បីអ្នកណាគឺដើម្បីបងប្អូនទាំងអស់គ្នាឲ្យមានចំណេះហើយគេថាមានចំណេះគឺជាកំណត់ទ្របជាប់នឹងខ្លួនទោះបីចោលលួចក៏មិនបានកឌីកោកដោកាត់ហ្នឹងក៏មិនបានដែរគឺថាយើងមានចំណេះទៅអនាគតយើងនឹងបបររងរឿងចឹងពីថ្ងៃនេះទៅណាឈប់ណាប្រឹងប្រែងរៀនសូត្រប្អូនជាតំពីងស្នងឫស្សីមានចំណេះគឺអនាគតបបររងរឿងស្ដាប់បានណាបាទកម្រងរឿងកំប្លែងខ្លីដែលសម្ដែងនៅក្រុមបាទកំប្លែង CTN នៅពេលនេះចាប់តែប៉ុណ្ណេះបាទរកមកឆ្លងសូមមេត្តាខន្តីបេតដល់ក្រុមកំប្លែងខ្ញុំបាទផងបាទសូមអរគុណអរគុណសម្រាប់ក្រុមកំប្លែងរបស់យើងដែលបានសម្ដែងរឿងដែលបញ្ជាក់